ញាត់ញាត់ដល់ដល់នេះហ៎លុយឯងលុយអីវាឆ្អិនហ្នឹងអីហ្នឹងអឺមិនស្រីវាពណ៌ខ្មៅវាកៅតែស្គាល់នេះមកជើលុយបន្តិចទេមើលប្តីធ្វើអីផឹកឲ្យផឹកស៊ីហ៎បើខ្ញុំមកផ្ទះកាប់ដីអូអូមកណាប់ជែងកោសចៃឲ្យរត់ឌីមកច្បៀងទៅឲ្យតៃទៀតទៅកណ្ដាលនៅក្នុងផ្ទះចូលក្នុងផ្ទះបានហើយ25កប់បាននេះអត់ទេច្រើនពេកតិចតែឡានអ្ហ៎ទីសា
Bye.